ពីដើមខ្មែរយើងនេះរត់ភៀសខ្លួនកាលពីសម័យសង្គ្រាមគេហៅជនភៀសសឹកក្នុងប្រទេសខ្លួនឯងបន្តទៅក៏មានជនភៀសសឹកមួយចំនួនរត់ទៅក្រៅប្រទេសបានរួចខ្លួនបន្តទៅយើងមានជនភៀសខ្លួនទៅនៅក្នុងប្រទេសវៀតណាមទៅនៅក្នុងប្រទេសថៃនិងមួយភៀសទៅនៅក្នុងប្រទេសឡាវទៅនៅជាពិសេសនៅក្នុងប្រទេសថៃនិងប្រទេសវៀតណាមដោយសារអំពើបល្ល័ង្កពុយសាសនៅក្នុងប្រទេសរបស់យើងគឺរបបប៉ុលពតប៉ុន្តែឥឡូវនេះនៅប្រទេសអឺរ៉ុបកំពុងរងទទួលផលវិបាកនៃអ្នកភៀសខ្លួនដែលចេញពីតំបន់មជ្ឈមបពាតំបន់អាហ្វ្រិកទៅនៅប្រទេសទៅនៅបណ្ដាប្រទេសអឺរ៉ុបប្រទេសអឺរ៉ុបបច្ចុប្បន្នកំពុងតែដាក់ចេញនៅវិធានការប្រទេសណាមិនព្រមទទួលអាចនឹងទទួលតន្តកម្មពីអឺរ៉ុបគឺជាសមាជិកអឺរ៉ុបប៉ុន្តែអាចនឹងទទួលតន្តកម្មពីអឺរ៉ុបមិនបានទទួលដោយសារមិនព្រមទទួលជួនវាខ្លួនអញ្ចឹងប្រទេសហ្នឹងអ្នកណាមិនព្រមទទួលជួនវាខ្លួនគឺអ្នកនោះនឹងទៅទទួលតន្តកម្មពីសមាជិកអឺរ៉ុបគ្នាឯងគ្នាឯងអញ្ចឹងទៅវិញទៀតអញ្ចឹងកំពុងតែដោះស្រាយបញ្ហា